អត់ហេតុអីបានពួកអាចោសៀមឆ្លៀនពៀននេះវាខ្លាចតុលាការ ICG ដល់តាថ្នាក់គេហៅថាគ្រាន់តែនឹកឃើញក៏ដូចជាខ្មោចព្រាយវិសាចទៅលងវាអញ្ចឹងណាបងប្អូនអញ្ចឹងរឿងនេះវាជារឿងដែលគួរឲ្យអាម៉ាស់មួយដែរធម្មតាបើសិនជាយើងមើលតាមទម្រង់មើលតាមអីគេហៅថាកម្ពស់របស់ការសិក្សាវិញគឺគេខ្ពស់ជាងយើងទៀតរីកចម្រើនជាងយើងតែអ្វីដែលគួរឲ្យអស់សំណើចជាទីបំផុតនោះគឺគេមានចំណេះដឹងគឺគេមានអ្នកចេះដឹងមានអ្នកយល់ពីវិធានបទទាំងអស់ហ្នឹងតែគេអត់ហ៊ានអានេះមកពីអ្វីដូចជាសម្ដេចឲ្យបានមានប្រសាសន៍ហ្នឹងឯងគឺចៅវាអត់ចង់ហ៊ានចូលតុលាការទេវាខ្លាចជាប់គុកហើយម្យ៉ាងទៀតការដែលយើងតស៊ូគ្នានៅផ្លូវច្បាប់គឺវាមិនមែនថាអឺយើងจะបងខាតឬว่าខូចខាតទាំងអស់ណាគឺយើងមានផុសតាងអ្វីយើងអាចយកចេញមកក៏ប៉ុន្តែគេអត់ហ៊ានទេអានេះមកពីចំណុចមួយដែលខ្ញុំបានចូលទៅមើលចូលទៅសិក្សាហ្នឹងគឺមកពីហេតុអ្វីបានវាអញ្ចឹងគឺយើងឯយកច្បាប់ឬយកឯកិច្ចសន្យាជាមួយបារាំងសេសហើយនឹងសៀមនៅឆ្នាំ1900ប្រហែលនេះ ក៏ប៉ុន្តែគេកុំភ្លេចថានៅពេលហ្នឹងគឺសៀមវាមានអ្នកនៃថ្នាក់ដឹកនាំសៀមវាមានថ្នាក់ដឹកនាំគេហៅថាឯនាយរដ្ឋមន្ត្រីដែលមានឥទ្ធិពលនៅពេលហ្នឹងមុនសង្គ្រាមលោកលើកទី2ហ្នឹងគឺចំភុនពពិບູនសង្គ្រាមហ្នឹងបានទទួលហើយចក្រផាត់ជប៉ុនគឺទទួលកងទ័ពជប៉ុនឲ្យលើកទ័ពឡើងមកហើយទឹកដីថៃក្នុងការលើកទ័ពឡើងមកនៅទឹកដីថៃនៅថ្ងៃទី8ខែធ្នូនេះគឺជាមហាជោគជ័យរបស់ឯចក្រផាត់ជប៉ុនគឺទាហានជប៉ុនណាបងប្អូនធ្វើឲ្យជនជាតិថៃភាគច្រើនឬមួយក្រុមក៏អត់ពេញចិត្តក៏ប៉ុន្តែនាយករដ្ឋមន្ត្រីរបស់ឯថៃនៅពេលហ្នឹងគឺចំភុនពពិບູនសង្គ្រាមបានទទួលឲ្យសូមឲ្យបងប្អូនជនជាតិថៃហ្នឹងគឺកុំតវ៉ានេះឯងគឺជាចំណុចមួយដែលធ្វើឲ្យហើយឥទ្ធិពលរបស់ជប៉ុននៅទឹកដីថៃនេះគឺវាធំទូលំទូលាយហើយម្យ៉ាងវិញទៀតបើសិនជាយើងមើលទៅចំណុចហ្នឹងក៏ដូចគ្នាដែរគឺជប៉ុនប្រើពេលវេលាតែ5ខែទេបងប្អូនវាយស៊ីដាច់ទាំងអស់បណ្ដោយក្នុងគេហៅថាឯទឹកដីអាណានិគមរបស់ឯសហភាពយុរ៉ុបហើយមិនថាឥណ្ឌូនេស៊ីម៉ាឡេស៊ីអីអីដែរគឺវាយស៊ីដាច់ទាំងអស់រហូតដល់ថ្លើមធំទៅទម្លាក់គ្រាប់បែកឬទៅវាយនៅកោះហាវ៉ៃរបស់អាមេរិកាំងទៀតនេះឯងដែលធ្វើឲ្យអាមេរិកាំងប្រកាសសង្គ្រាមលើកលោកទី2ជាមួយនឹងជប៉ុនតែម្ដងហើយរឿងនេះឯងនៅពេលដែលជប៉ុនលើកតបមកដីថៃហើយបានលើកជើងលើកដៃឬว่าនៅខាងថៃហ្នឹងធ្វើឲ្យថៃនេះគេមានឥទ្ធិពលធ្វើឲ្យថៃនេះគេមានឫទ្ធិអំណាចចឹងហើយហើយនៅពេលហ្នឹងអឺហ្វ្រាំងសេសក៏ទ្រុឌទ្រោមក្នុងសង្គ្រាមលោកលើកទី2គឺចាញ់ណាបងប្អូនខាងអាល្លឺម៉ង់ក៏ដូចគ្នាខាងជប៉ុនក៏ដូចគ្នាគឺគៀបអញ្ចឹងហើយថៃឆ្លៀតពេលចំណុចនេះឯងគឺចំភុនពពិបូនឆ្លៀតពេលចំណុចនេះ